គស្ណិទ្ធជាទីមេត្រីពាក់ព័ន្ធជាមួយនឹងព័ត៌មានកល្យាណជាតិក្នុងនោះថ្នាក់ដឹកនាំកលាកុនរបុកតោកម្ពុជាបានប្រាប់ទៅអាជ្ញាកណ្ដាលចៅក្រមឲ្យប្រកាន់ភ្ជាប់នៅស្មារតីអភិសិក្រិតក្នុងការប្រគួតកល្យាណជាតិលោកការរមីអនុប្រធានទី1នៃសហព័ន្ធកលាកុនរបុកតោកម្ពុជាបានជំរុញឲ្យអាជ្ញាកណ្ដាលចៅក្រមក្នុងការប្រកាន់ភ្ជាប់នៅស្មារតីអភិសិក្រិត ពរប្រម្ផត់នៅក្នុងការប្រគួតជ្រើសរើសជាងអាយថនជាតិដើម្បីសម្ដិស្រតសម្រាងបានលើធនធានក ਲਾ កោសល្យករណីមានសមត្ថភាពពិតប្រាកដនៅក្នុងវិស័យក َيْ ឡាអតសញ្ញាណជាតិមួយនេះការលើកឡើងនេះស្របពេលដល់សហព័ន្ធក َيْ ឡាកុលលបុកតោកម្ពុជាក្រោមការឧបត្ថម្ភគ្រប់គ្រងពីក្រសួងអប់រំយុវជននិងក َيْ ឡានិងដៃគូឯកជនបានរៀបចំការប្រគួតជ្រើសរើសជាងអាយថនជាតិឆ្នាំ2022 រយះពេល3ថ្ងៃចាប់ពីថ្ងៃទី28ដល់ថ្ងៃទី30ខែធ្នូនេះនៅសាលដំបូលទុកនៃសាកលវិទ្យាល័យភ្នំពេញដោយមានក្លាកករកិលាការណីសរុប170នាក់ថ្នាក់ដឹកនាំជាន់ខ្ពស់របស់សហព័ន្ធខាងលើបន្តថាបច្ចុប្បន្នគុណលោកបូកតោកំពុងលដើម្បីសសាយលឿឆាអន្តរជាតិពិសេសក្រោយក្បាច់គុណបនស ਾਲ ២បុព្វបរៈផ្នែកនេះត្រូវបានចុះបញ្ជីតំណាងនៃប្រតិភពវប្បធម៌អឺរ៉ុបនៃមនុស្សជាតិរបស់អង្គការយូនីសកូដែលជាមោទនភាពជាតិរួមរបស់ប្រជាជនខ្មែរគ្រប់រូប ហើយត្រូវរួមគ្នាថារិសាអភិរិយនិងអភិវឌ្ឍឲ្យកាន់តារីចម្រើនបន្តទៀតតាមរយៈនេះលោកបានស្នើឲ្យមន្ត្រីបច្ចេកទេសពិសេសអញ្ញាកណ្ដាលចែកក្រុមត្រូវមានគោលចម្បងច្បាស់លាស់ក្នុងការប្រគួតជើងឯកថ្នាក់ជាតិដោយលោកសងវិនអាចត្រូវមានមនុស្សសេចក្ដីតនាការស្រឡាញ់រົບអានកូនសិស្សឬបងប្អូននោះទេដឹកខាតត្រូវមានចម្ហឧបសិក្រិតដើម្បីផ្ដោតនៅដំណ័យនិងទទួលបាននៅសមិទ្ធផលពិតប្រកបពីការផ្ដោតនៅយុទ្ធធរដល់ក ලා កោកលកម្មនេះគ្រប់រូប លើកពេលនេះលោកកោបានលើកទឹកចិត្តឲ្យក ලා ករកលាការីទាំងអស់ទោះបីលទ្ធផលបែបនេះគឺត្រូវបន្តខិតខំប្រឹងប្រែងវឹកហាត់ដោយមោទនភាពបន្ថែមទៀតជាមួយក្បាច់គុនជាតិមួយនេះមានន័យថាទោះបីលទ្ធផលឈ្នះឬចាញ់គឺសុទ្ធតែជាកិត្តិយសរបស់ក ලා ករកលាការីទាំងអស់ដើម្បីដំណើរឆ្ពោះទៅថ្ងៃអនាគតពិសេសគឺការទទួលធ្វើជាម្ចាស់ផ្ទះកីឡាស៊ីហ្គេមឆ្នាំ2023 លោកអ៊ <afraid> ូដារាអគ្គលេខាធិការរងសហព័ន្ធបានបញ្ជាក់ថានេះគឺជាព្រឹត្តិការប្រចាំឆ្នាំដែលគ្រប់គ្រងដោយกระทรวงអប់រំយុវជននិងកីឡាដែលមានការគ្រប់គ្រងបន្ថែមពីវិស័យកីឡាជនបានជំរុញឲ្យសហព័ន្ធបានរៀបចំការប្រកួតបានការតៃចរន្តនិងអចារស្របតាមស្តង់ដារបច្ចេកទេសត្រឹមត្រូវដើម្បីជីវិតត្រៀមឈ្មោះទៅរៀបចំការប្រកួតកីឡាស៊ីហ្គេមឆ្នាំ2023ដែលកម្ពុជានឹងធ្វើជាម្ចាស់ផ្ទះនាឆ្នាំក្រោយ ការប្រគំនេះមានប្រតិភូគណៈកម្មការគ្រូបង្រឹកក្នុងក្រមការងារសមាជិកចូលរួមសរុប281នាក់ក្នុងនោះមានកលាកោ102នាក់និងកលាការណី86នាក់មកពី2 25សាឡាគុននិងមកពី10រាធានីខេត្តនិងក្រសួង1ក្រមការចងអល់បញ្ជាញរបស់ប្រធានសហព័ន្ធលោកបណ្ឌិតសភាចាច័ន្ទសរុនសហព័ន្ធក៏បានគិតគូរដល់ការធ្វើដំណើរឧបជកនិងស្នាក់នៅដល់អ្នកចូលរួមទឹកអអស់ផងដែរ